សួស្តីបងប្អូនសុខសប្បាយអត់ថ្ងៃនេះយើងជួបជាមួយនឹងលោកគ្រូនៅមេរៀនទី57យើងរៀនប្រកបនឹងព្យញ្ជនៈមកយើងតពីមេរៀនទី56ដូច្នេះសូមបងប្អូនរៀនប្រកបតាមលោកគ្រូទាំងអស់គ្នាតោះយើងអនុវត្តជាមួយនឹងលោកគ្រូកោនឹងមកកោមងោនឹងមកងោមជោនឹងមកជោមតឹតឹនឹងមកតឹមនៅនឹនឹនឹងមកនឹមកោអូកោកោនឹងមកគុំរោអូរោរោនឹងមករួមរោអ៊ីរីរីនឹងមករៀមមើអឺមើមើនឹងមកមើមឆោអ៊ីឈាឈានឹងមកឈាមយោអ៊ីយាយានឹងមកយាមតោតឹតឹនឹងមកតឹមតោតឹមរោលឹលឹនឹងមកលឹមរោលឹមតោអ៊ុំតុំណោអ៊ីនីនីនឹងមកនាមតុំនាមលោអ៊ូលួលួនឹងលួងលោអ៊ូលោលោនឹងមកលោមលួងលោមញោញោអ៊ឹញនឹងមកញឹមញោញឹមណោអ៊ុំនុំកោនឹងមកកោមនុំកោមពើអ៊ូពូសោអ៊ីស៊ីស៊ីនឹងមកស៊ីមតើអ៊ឹតឹនឹងមកតឹមកោអូកូតើអើទៅដអើដើនឹងកដឹកដអាដើដើនឹងមើដើមដអំដំលអូឡូឡូនឹងងើលងអ៊ូស៊ីមតឹមកូទៅដឹកដើមដំលងចូអើចៅមើស្លាប់ពីម៉ោម៉ោនឹងមើម៉ោមញើញើអ៊ឹញឹនឹងមើញឹមតអាតាតានឹងមើតាមតអាតាលោអូលួលួនឹងងើលួងលោអូលោលោនឹងមើលោមចៅមមញើញឹមតាមតាលួងលោមបាទសូមបងប្អូនមើលរូបភាពផ្លែតើតឹមបាទផ្លែតើតឹមគឺយើងយកមកហូបបាទឆ្ងាញ់ណាបាទនេះគឺនំកោមបាទនំកោមរបស់ខ្មែរយើងបាទពីច្រើនតែវិញនៅរដូវបុណ្យជុំបាទនំកោមនេះបាទឬក៏ពិធីបុណ្យបាទអរគុណបងប្អូនតាយើងប្រកបជាមួយនឹងលោកគ្រូម្ដងទៀតបាទយើងអានយកតែម្ដងទៅណាកោមងោមជោមតឹមនឹមគោមរោមរៀមមើមឈាមយាមតោតឹមរលឹមទុំនាមលួងលោមញើញឹមនុំកោមពូស៊ីមទឹមគោទៅដឹកដើមដំលោងចៅមមញើញឹមតាមតាលួងលោមបាទអរគុណបងប្អូនអញ្ចឹងមេរៀនថ្ងៃនេះយើងរៀនដល់មេរៀនទី57ហើយបាទសូមបងប្អូនសម្រាប់សិនចុះយើងសូមស្លេចសិនណាជួបជាមួយនឹងលោកគ្រូនៅមេរៀនលើកក្រោយទៀតអរគុណសូមជម្រាបលា